Bismillahirrahmanirrahim. Alhamdulillahirabbil alamin wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Rabbi shrah li sadri wa yassir li amri wahlul 'uqdatam min lisani yafqahu qawli. Assalamu alaikum warahmatullahi wabarakatuh. Syukur telah amakun jemput Allah jemecah salawat dan salam dari Nabi Muhammad sallallahu alaihi wasallam. Alhamdulillah akun Allah jemecah dan terung ban bantau ayub jubat rupanya yang hai ananyat ayub man mau seksa rum ni ruka sanjul ampi sasana Islam. Awai dah yang nak kumpung tai seksa ni doi yuk deng tengok ni hai kuka an sifau mulatan keruk ในโกจุมเนื้อระบายเยิ้มแกงประมวยยึดดอลโกจุมเนื้อหรือก่อการเมียนอีมันจมวยหนึ่งบรรดาหนาบีหนึ่งระโซลยึดมันจับมวยมวยจุมอปจานจุมน้อยใช้ให้จุมน้อยนี้คือโจดอลจุมน้อยตีประมวยคือและคณะอิเซระบายหนาบีมุฮัมมัดสัลลัลลอฮุอะลัยฮิวะสัลลัมปานในท่าการเมียนอีมันจมวยหนึ่งบรรดาหนาบีหนึ่งบรรดาระโซลហើយនេះគឺជាការមានអ៊ីម៉ានជាមួយនឹងនប៊ីយើងមូហាម៉ាត់បន្ថែមសល្លោះសាឡាមបន្ថែមលើសពីការមានអ៊ីម៉ានរបស់យើងចំពោះបណ្ដានប៊ីទាំងអស់ដែលជាលក្ខណៈពិសេសហើយនឹងសិទ្ធិមួយចំនួនតែគាត់ត្រូវទទួលបានបានន័យថានៅពេលដែលជាសិទ្ធិរបស់គាត់ជាហាក់របស់គាត់គឺជាកាតព្វកិច្ចរបស់យើងដែលត្រូវបំពេញចំពោះគាត់កាតព្វកិច្ចរបស់យើងត្រូវបំពេញចំពោះគាត់ហើយនឹងជាមួយនឹងការបញ្ជាក់ថាការឃើញរូបលោកនៅក្នុងសុបិនគឺជាការពិតហើយយើងនឹងសិក្សាអំពីថាតើការដែលដេកយសពឃើញនៅពីនឹងពិតឬក៏មិនពិតហើយបើពិតក្នុងករណីបែបណាបើពិតក្នុងករណីបែបណាចំណុចទី1ឬក៏ចំណុចកយើងសិក្សាអំពីចំណុចពិសេសរបស់នប៊ីសាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមបានលក្ខណៈពិសេសលើអំពីបណ្ដានប៊ីផ្សេងផ្សេងអំពីបណ្ដានប៊ីផ្សេងផ្សេងពិតប្រកបណាអល់ឡោះជាម្ចាស់បានប្រទានឲ្យនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមនៅលក្ខណៈពិសេសព្រមទាំងឧត្តមភាពជាច្រើនបានមានហ្វាឌីឡាត់ជាច្រើនដែលធ្វើឲ្យលោកជារ៉ាសូលដែលល្អជាងគេដោយសារតែឧត្តមភាពដែលអល់ឡោះប្រទាននឹងហើយធ្វើឲ្យគាត់ជាបុគ្គលដែលល្អជាងគេជារ៉ាសូលដែលល្អជាងគេដូចដែលយើងបានដឹងទៅអស់គ្នានឹងជាមនុស្សដែលល្អជាងគេបំផុតនៅក្នុងពិភពលោកហើយគាត់អត់មានអ្នកណាដែលល្អជាងនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមទេក្នុងចំណោមចំណុចពិសេសទាំងនោះមានដូចជាទី1សាររបស់លោកត្រូវបានបញ្ជូនទៅកាន់មនុស្សជាតិទាំងអស់ព្រមទាំងយិនផងដែរសាររបស់អល់ឡោះជាម្ចាស់ដែលបានបញ្ជូនមកឲ្យនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមគឺសម្រាប់ទាំងមនុស្សហើយនឹងជិនទាំងមនុស្សហើយនឹងជិនទាំងនោះហើយជិនចិត្តតបិលក្ខណៈនេះក៏យើងបានសិក្សាខ្លះខ្លះហើយកាលពីមុនមកតែស្រដៀងស្រដៀងគ្នានឹងថាសាររបស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមគឺជាសារដែលសម្រាប់មនុស្សនិងជិនបានទាំងមនុស្សហើយនឹងជិនលើទីបណ្ដានប៊ីមុនមុនបណ្ដានប៊ីមុនមុនសម្រាប់តែមនុស្សហើយសម្រាប់តែមនុស្សមួយក្រុមទៀតសម្រាប់តែមនុស្សមួយក្រុមក៏ប៉ុន្តែនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមសម្រាប់មនុស្សទូទៅលើផ្ទៃផែនដីនេះទាំងមូលគ្មាននរណាម្នាក់ដែលថាមិនចាំបាច់ត្រូវតាមឬក៏អត់មានអ៊ីម៉ានជាមួយនឹងនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវ៉ាសាឡាមអល់ឡោះជាម្ចាស់បានមានបន្ទូលថាវម៉ាអរសលណាកៃឡាកាហ្វាតលលនាស៊ីបាឈីរោវនាឌីរ៉ោបានន័យថាហើយយើងមិនបានបញ្ជូនអ្នកអមមូហាម៉ាត់លើកលែងតែទៅកាន់មនុស្សទូទៅដើម្បីផ្ដល់ដំណឹងរីករាយនិងដាស់តឿនព្រមានតែប៉ុណ្ណោះបានទូនាទីរបស់គាត់អីគេជារ៉ាសូលជាអ្នកនាំសារអំពីអល់ឡោះមកឲ្យមនុស្សលោកហើយដើម្បីជាអីគេជាអ្នកផ្ដល់ដំណឹងដំណឹងរីករាយអ្នកណាដែលធ្វើល្អបានល្អបានចូលឋានសួគ៌ដំណឹងជាការព្រមានដំណឹងអាក្រក់ដាស់តឿនកុំឲ្យយើងធ្វើប្រហែសថាផ្លូវនេះគឺជាផ្លូវអាក្រក់ផ្លូវទៅកាន់ឋានឋានរូបអល់ឡោះក៏បានមានបន្ទូលផងដែរ
tabarakalladzi nazzalal furqana ala 'abdihi liyakuna lil 'alamina nadhira min ta trong moha pochei dal ban bachoh kumpi al furqan kumpi furqan ke chi kumpi qur'an doy da jeung rian ka da jeung rian ampi iman chmuoy nung kumpi khong chomnam banna kumpi khong chomnam banna chmuoh nei kumpi qur'an no keu min al furqan je min adh-dhikr an tanzil jeung al kitab bây giờ dân ban đắng đi môn mà anh phụ con tới trong quốc nhom bầm ra rồi bỏ trùng khi mà ra bỏ Allah cứ Nabi Muhammad sallallahu alaihi wasallam như chẳng ban đây tha mình mới ban đây tha miên tay là bây giờ Muhammad chỉ nhom bầm ra thì mình nói tiếng nói chứ chỉ nhom bầm ra rồi bỏ Allah tiếng nói có ban đây Allah rụng lực tha Muhammad tha là bây giờ Muhammad sallallahu alaihi wasallam cứ chỉ nhom bầm ra chỉ lẽ cái nào bị sai ban đây nông ấy lớn đồng cào nông ấy lớn đồng cào ឧទាហរណ៍យកឧទាហរណ៍ខ្លីថាយើងរស់នៅស្រុកខ្មែរយើងនេះអ្នកណាក៏ជាកូនចៅរបស់សម្ដេចអ្នកណាក៏ជាកូនចៅរបស់ព្រះមហាក្សត្រដែរប៉ុន្តែនៅពេលដែលព្រះមហាក្សត្រក៏ថានេះជាកូនចៅផ្ទាល់របស់អញ្ចឹងក្នុងនៃលើកតម្កើងពួកហ្នឹងប៉ុន្តែក្នុងនាមទាំងអស់យើងសិតតែជារាជាកូនចៅរបស់គាត់ទាំងអស់មិនអញ្ចឹងឃើញទេនេះដូចនេះអញ្ចឹងទាំងអស់គឺជាខ្ញុំបម្រើរបស់អល់ឡោះជាអ៊ីបាដុរ៉ាហ្មានជាខ្ញុំ
quát khôn nay lớp đồng càng nabi dương Muhammad sallallahu alaihi wasallam pi pru bần na nabi tưng ơ Allah hay nơ khôn Quran chmua đọ ptol ya Musa ya Adam nghe ya Adam ya Adam uskun anta wa zawjuka wa zawjuka jannah ai chúng ta bần na nabi je Muhammad sallam khnyom umra alhamdulillah alladhi subhanalladhi asra bi'abdihi bi'abdihi khnyom umra robos trong bạn nghĩ tha đâm bị cái lực đâm càng mình Allah mình hâu chmua Muhammad đọ chom tê nơ trong cổng pí Al-Quran Ibn Abbas đại chi ulama tafsir sahabat mnea đại chi quot chumnieng khang tafsir quot ban pnyol tha al-alamin nơ trong mấy cái kunil al-alamin al-alamin nưng ban nghĩ tha chi pipop tang lai nưng ban nghĩ tha tang mnu hay nưng yên chô trong nưng đai bạn này thá cứ chia ra số chẳng mà nốt hai nắng chín chẳng nốt hai nắng chín miễn sách đây đi ca mui ông pi Abu Hurairah radhiyallahu anhu ban bạch chia thá Nabi sallallahu alaihi wasallam ban miễn prasata fuddil tu ala al anbiya ibi sittin wati tu jawami al kalim wa nusir tu bir ru'b wa uhillat liyal ghanaim wa ju'ilat liyal ardul ardu tahuran wa masjidah wa ursiltu ila al-khalqi kaffah wa khutima bi an-nabiyyun riwayat imam muslim mane ta khiam trou ban ke pdal aoy prasao ching ke 6 chumnoch ai kot mien 6 chumnoch leh pi banda nabi phsein phsein 6 chumnoch ai khlas ti 1 khiam totol ban no piak samdai khlai prayok tae khlam sa tulum tuliey ne khnom phea sap khnom phea sa arab ta jawami al-kalim Jawabnya kalian mana pihak sampai rabak kop tak deh. Pantah atenai tulum tuli atenai ceran cepat ceran. Dan nabi doi Imam Syafi'i kata juga hadis dan mui nengah kot bangpai cinta cicat sab masalah ini. Rian ajan tertua man pihak sampai rabak nabi dah kray nengah minat cicat sab rung pai sab rung. Pekak kot angkoi penjul hadis dan mui nang bajuk tua pelik kot angkoi selesai. Bajuk tua pelik selesai ah deh. ចំណែកថានេះគឺជាលក្ខណៈពិសេសរបស់នាប៊ីយើងមូហាំម៉ាត់សល្លឡោះអាឡៃហ៊ីវ៉សាឡាំខ្ញុំទទួលបានជ័យជំនះដោយការភ័យរន្ធត់របស់សត្រូវហើយបានបានន័យថាការទទួលជោគជ័យរបស់នាប៊ីក្នុងសង្គ្រាមជួនកាលដោយមិនបាច់បង្ហូរឈាមទេអត់បាច់បង្ហូរឈាមទេគឺសត្រូវនឹងខ្លាចរត់ទៅតែម្ដងខ្លាច រត់ទៅតែម្ដងខ្ញុំត្រូវបានអនុញ្ញាតឲ្យទទួលយកជ័យភ័ណ្ឌបានន័យថានប៊ីមុនសង្គ្រាមនៅពេលដែលមានសង្គ្រាមមានការប្រយុទ្ធគ្នាទ្រព្យសម្បត្តិដែលយើងយកបានក្នុងសង្គ្រាមហ្នឹងជាទ្រព្យជ័យភ័ណ្ឌមិនអញ្ចឹងទ្រព្យជ័យភ័ណ្ឌអត់ហាឡាលយកទេសម័យដើមអត់ហាឡាលយកសម័យនប៊ីមូសានប៊ីអ៊ីសា
ອັບດຸອັບປານປន្តែມາສະໄໝນະບີຍັງມາສອນສາມຍົກຖືຈິຕອບຈິພອນຍົກບານຍົກມາປາປາຍົກມາປາປາຫັ້ນຍົກມາໃຈຄືສະມາຂອງລະວຽງແນ່ດາແນ່ດາໂຈສະມາລະພູມຕ້ອງອໍຕຶບບານឲ្យໃດຊິກົນໄລແຕ່ສະອາດນຶງກົນໄລກົບສະການະຈຶ່ງຈົ່ງໄລ 1 ຕິດ អល់ឡោះសុបានតាឡាបានចាត់ទុកថាដីនេះគឺជាកន្លែងដែលយើងអាចធ្វើជាមសិទ្ធបានបែរក្លាយកន្លែងដែលយើងអាចសម្បាយ៉ាងបានហើយស្អាតដែលច្បាប់ពីមុនអត់មានទេច្បាប់ពីមុនអត់មានទេមិនមែនទៅដល់កន្លែងណាសម្បាយ៉ាងកន្លែងនឹងបានទេអត់ទេប៉ុន្តែឥឡូវដល់កន្លែងណាសម្បាយ៉ាងកន្លែងនឹងដល់ពេលតាណាយើងអាចសម្បាយ៉ាងកន្លែងនឹងបានដីត្រូវបានចាត់ទុកថាជាកន្លែងដែលស្អាតដីត្រូវបានចាត់ទុកថាជាកន្លែងដែលស្អាតឃើញទេអត់មានអ្នក
sạch bạn ta dừng dỗ đầy cột lục như đất cứ sạch ta nè rư có miền liền kia lệ máu sạch lại nó chưa cái lại đấy lấy đấy sạch có đây miền cái lại đấy miền chùm hạch nát để tham mình sạch tệ đầy nhưng chẳng xông bay ta là khăn ông trung của bê có nó bí ác ác ở nhà thảo ấy xông bay ra là khăn ông trung của bê bạn này bạn đây là khăn ông trung ốt nó bí hàm rồi xa khách ốt vì khăm rồi có vì ốt kia thao chul vì cái trao ông khăm khăm hay nó vì cái trao ông chuẩn chúng sạch kêu cái này chúng tại sao sạch này hết màn chia khởi với dân bây giờ smart robot đây là just clean tức mình ai liên bàn sạch bán thì mình đây liên sạch bán nghe chứ còn miền sang say tháo và lại đây được tôi ố ấp sầm bay ra bán khao nó còn miền này tại sao đây sạch nghe chứ khao nó bây giờ và lại robot là sạch nó sạch từ đây nha tâm tiết chúng nói bàn to tiết khi nhóm tập ban kế bình chun tập căn mà khâu rằng oh bài này tập ban ở lớp bình chun tập căn mà nô lộ rằng oh ông miền lớn lên vậy rằng mà nô hai nắng dần rằng mà nô hai dần hai khi nhóm ban tập cầm nót chia là vì trong cào hết quát bán cầm nót thì chia là vì trong cào đã miền nam miền này quát cứ chia là vì trong cào nít phần môi chúng nói đây quát tập tu ban thì xe lớp pin bàn đan là vì muốn muốn thì muối có từ tổ bàn hay chùa mi ở cái lim kia xong đây là tách bàn tay miền này trà miền này trà miền này tụ lum tụ li tao máu quạt tập bàn cái chui ở quạt chne sừng kềm đòi cà phê khai cho nó bó sạch trời quạt tập bàn ở lo ăn này nhạt ở từ tổ bàn trộm chơi gì phòn nó phê đại chne sừng kềm quạt tập bàn ở lo chặt tục thả đầy phơi đầy ở sàn xong nắp chưa cần lại group sakara group cái lại được không hai năng tì pram tập ban Allah bình chun tập căn mình nuôi hai năng chín hai năng tì bầm muối chia Allah cầm nát ta quát cứ chia nabi trong cào chia nabi trong cào này cứ chia riwayat của bài imam muslim nếu không hadith mui tiệt ban rê ca đại imam muslim này ông pi abu hurairah radhiyallahu anhu ba vị chết tha nabi sallallahu alaihi wasallam ba miền prasatha walladhi nafsu muhammadin biyadih لا يسمع بي احد من هذه الامه يهودي ولا نصراني ثم يموت ولم يؤمن بالذي ارسلت به الا كان من اصحاب النار يعني روايه مسلم นะ من ايتها خيم سم سبط نึง เนี่ย ដែល ជីវិត របស់ محمد ក្នុង ដៃ របស់ គាត់ នេះ ណា គេ គឺ الله سبحانه وتعالى នេះ ដែល ជីវិត របស់ نبي محمد ហ្នឹង ក្នុង ដៃ របស់ الله سبحانه وتعالى គាត់ سبط ជាមួយ នឹង الله ថា ម៉េច سبط ថា miền nô nam mà nè, không chôm nắm ôm mặt nè, bài nè chôm non cào bờ topi quạt nè, topi quạt nè, tiếng Yahudi nâng Nasrani bài tu chiết chia sẻ cái này, của Yahudi cái ta cái anh ta cái chưa chỉ mới là bí Musa, Nasrani cái anh ta cái chưa chỉ mới là bí Isa, bàn tay bàn topi Allah bàn chun là bí Muhammad, Salam ấp miền nô nam miền sệt thôi được không? Đặt cha trời đấy. Chưa tam là bây giờ Muhammad sallallahu alaihi wasallam hãy ác nó vót tam chúc mắt bọn là bị Muhammad ác nó vót tam cùng pi của anh đại Allah bạn bạn cho ai là bị dân Muhammad sallallahu alaihi wasallam chàng Yahudi nâng Nasrani đại ban lư ông pi khi nhom bằng top máu
គេបានស្លាប់តែមិនមានជំនឿចំពោះអ្វីដែលខ្ញុំបាននាំមកលើកលែងតែជាអ្នកដែលសិតក្នុងជំនុំអ្នកឋានរូបបានន័យថានៅពេលដែលលឺអំពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហិវ៉ាសាឡាំក្លាយមានតែមួយទេកន្លែងមានតែមួយទេគឺនារកាគឺនារកានេះជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហិវ៉ាសាឡាំ នេះលក្ខណៈពិសេសរបស់នប៊ីទី1លក្ខណៈពិសេសទី2មានជំនឿថាលោកគឺជានប៊ីចុងក្រោយគឺកាលដែលយើងកូរ៉ានចុងក្រោយជាងនប៊ីក៏ជានប៊ីចុងក្រោយចឹងយើងថាជានប៊ីចុងក្រោយយើងអត់ថាជារ៉ាសូលចុងក្រោយទេពីព្រោះនៅពេលដែលរ៉ាសូលគាត់ឡើងតំណែងជានប៊ីហើយបានឡើងមកកម្រិតទៀតឡើងជារ៉ាសូលចឹងនៅពេលដែលថានប៊ីអត់មាន អញ្ចឹងរ៉ាសូលនេះរត់អត់មានទេចឹងនិយាយថាអត់មាននប៊ីទេអត់មាននប៊ីបន្ទាប់ពីនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហិវ៉ាសាឡាំចឹងគាត់គឺជានប៊ីចុងក្រោយក្នុងជំនាន់នប៊ីនិងរ៉ាសូលទាំងអស់ដោយអ្វីដែលមានបញ្ជាក់នៅក្នុងគម្ពីរកូរ៉ាននិងសុនណាហ៍ដូចដែលយើងបានដឹងខ្លះៗហើយកាលដែលយើងរៀនអំពីគម្ពីរកូរ៉ាន អល់ឡោះបានមានបន្ទូលថាម៉ាកានមូហាម៉ាឌុនអាបាអាហាឌិមមិនរីជាលីគុំវ៉ាឡាគិររ៉ាស៊ូលឡោះវ៉ខាតាមាន់នប៊ីយីនមានន័យថាមូហាម៉ាត់មិនមែនជាឪពុកនរណាម្នាក់ក្នុងជំនាន់បុរសរបស់ពួកអ្នកឡើយក៏ប៉ុន្តែគឺជាអ្នកនាំសាររបស់អល់ឡោះនិងជានប៊ីចុងក្រោយឃើញទេពេលដែលអ្នកនាំសារគាត់ថាជាអ្នកនាំសាររបស់អល់ឡោះដល់ពេលចុងក្រោយគាត់ថាជានប៊ីចុងក្រោយ ลากินรอซูลุลลอฮ์วะคอตามันนบียีนเก๋เจรอซูลหายจีนบีจองกราบจีนบีจองกราบในขณะที่มูดายเรกาดอยบุคอรีนึงมุสลิมอัมพีอบูฮุไรเราะห์รอฎิยัลลอฮุอันฮุบานบิเจตานบีศ็อลลัลลอฮุอะลัยฮิวะซัลลัมอามีมรซาตาอินนะมะซาลีวะมะซาลัลอัมบิยาอ์มินกับลีกะมะซาลิรอจุลินบะนาบัยตันฟะอะห์ซะนะฮู วะอัจมะละฮูอิลลามาวดิอัลลาบินะมินซาวิยะฟะจะอะลันนาซุยะตูฟูนะบิฮิวะยะอ์จะบูนะละฮูวะยะกูลูนะฮัลลาวุดิอะตะฮิลลาบินะกอละฟะอันนัลลาบินะตุวะอะนาคอตะมุนนะบียีนเจนิกิจิริวะยัตอิมามมุสลิมบุคอรีนึงมุสลิมปานัยทาปิดประกอบนะเปรียบเทียบรูปខ្ញុំរូបគាត់ហ្នឹងគាត់ថាเปรียบเทียบรูปខ្ញុំជាមួយនឹងបណ្ដានប៊ីមុនៗเปรียบដូចជាបរិមាណអ្នក គាត់បានសាងសង់ផ្ទះអញ្ចឹងសាងសង់ផ្ទះយ៉ាងម៉េចបានឲ្យគាត់ធ្វើបានល្អស្អាតឥតខ្ចោះប៉ុន្តែនៅសល់តែប្រឡោះឥតមួយដុំឥតមួយដុំដែលអត់បានធ្វើនឹងត្រង់ជ្រុងមួយនៃផ្ទះជ្រុងមួយហ្នឹងទុកមកប្រឡោះហ្នឹងហើយមនុស្សបានចាប់ផ្ដើមដើរពិនិត្យមើលជុំវិញហើយបានសរសើរបន្ទាប់មកពួកគេនិយាយថាបើអ្នកដែលដើរពិនិត្យមើលហ្នឹងតា បើបានដាក់បំពេញមួយដុំនេះបានន័យថាប្រសិនជាល្អអស់ហើយបើនឹងសល់តែម្ដុំនឹងទៀតទេបើបានតែម្ដុំនឹងមួយទៀតផ្ទះនឹងឥតចោះផ្ទះហ្នឹងឥតចោះអញ្ចឹងនប៊ីក៏ប្រៀបធៀបគាត់ជាមួយនឹងបណ្ដានប៊ីមុនៗហ្នឹងដូចដុំឥតម្ដុំជាមួយហ្នឹងផ្ទះសំណង់ទាំងមូលផ្ទះសំណង់ទាំងមូលអញ្ចឹងគាត់មកគាត់បាននិយាយថា ខ្ញុំគឺជាឥតមួយដុំនោះហើយគាត់គឺជាឥតម្ដុំហ្នឹងឯងពេលដែលមានគាត់មកគ្រប់គ្រាន់ផ្ទះហ្នឹងត្រូវបានសាំងសង់ស្ថាពរឲ្យល្អឥតខ្ចោះល្អឥតខ្ចោះហើយខ្ញុំគឺជានប៊ីចុងក្រោយបងប្អូនបានទេថាចប់បន្ទាប់ពីហ្នឹងមកលែងត្រូវការឥតទៀតហើយអត់មានត្រូវការបន្លោះណាដែលត្រូវបន្ថែមឥតបន្ថយឥតទៀតអត់មានទេឃើញទេដាក់គាត់ហ្នឹងមកមកដុំហ្នឹងក្រឹបជិតជិតស្លឹកអត់មានត្រូវការកន្លែងណា ដែលមកកែកុនទៀតទេតើណាលើកលែងតែវាយចោលទេធ្វើសារថ្មីចេះអត់មានត្រូវការការកែកុនការកែតម្រូវទៀតទេចប់ត្រឹមនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហិវ៉ាសាឡាំដល់សំអាងលើកថាខណ្ឌឬក៏វាខ្យៈខណ្ឌនៃគម្ពីរកូរ៉ានហើយនឹងសុនណាហ៍ទាំងនេះអ៊ុម្មាត់ទាំងអស់បានថាយើងទាំងអស់គ្នានឹងទាំងអ្នកជំនាន់ដើមជំនាន់ដើមពីមុនមក នឹងអ្នកចំនួនក្រោយបានន័យថាយើងអ្នកនិយាយនឹងទាំងអ្នកចំនួនដើមជំនាន់យើងនិងអ្នកចំនួនក្រោយយើងទៀតយ៉ាងម៉េចបានឯកភាពគ្នាលើទស្សនៈតែមួយដូចគ្នាក្នុងជំនឿនេះបានន័យថាមនុស្សទាំងអស់
ដែលយើងនិយាយជាទូទៅថាអ៊ុលាម៉ាឯកភាពគ្នាប៉ុន្តែនេះមិនមែនត្រឹមតែអ៊ុលាម៉ាឯកភាពគ្នាមនុស្សទាំងអស់ក្នុងនាមជាមូស្លីមទាំងអស់សាសនិកអ៊ីស្លាមទាំងអស់ឯកភាពគ្នាថានប៊ីគឺជានប៊ីចុងក្រោយហើយតែគាត់ជាអ៊ីស្លាមគាត់ដឹងថានប៊ីគឺជានប៊ីចុងក្រោយចឹងអ្នកណាដែលចាត់ទុកថាមាននប៊ីផ្សេងមួយទៀតមិនមែនជាអ៊ីស្លាមញីញី ក៏ចុងកាលនៅស្រាប់គេមកឃោសនាថាអូនប៊ីទំចេញពួកនៅម៉ាឡេមានច្រើនកាលដែលនៅរៀននៅម៉ាឡេប្រមាណឆ្នាំមុនហ្នឹងមានដែរមានម៉ាឡេបានប្រមាណដូចជាបាន2ឆ្នាំចាត់ឲ្យគុកបាត់ចាត់ឲ្យគុកបាត់គាត់ថាម៉េចគេថាម៉ាហាម៉ាត់គឺជានប៊ីរបស់អារ៉ាប់គាត់នប៊ីរបស់ម៉ាឡេម៉ាឡេសបូនៅស្ងាត់ស្ងាត់ ចេញមួយចេញមួយអ្នកត្រាស់ដឹងហើយក៏បានឯកភាពគ្នាដែរថាជនណាដែលអះអាងថាខ្លួនគឺជានប៊ីបន្ទាប់ពីមូហាម៉ាត់សាឡឡោះអាឡៃហ្សាឡាមគឺជាកាហ្វិរគឺអ្នកណាដែលមានជំនឿថាមាននប៊ីបន្ទាប់ពីនប៊ីយើងមូហាម៉ាត់គឺជាកាហ្វិរគឺជាកាហ្វិរហើយចាំបាច់ត្រូវដាក់ទោសដល់ជីវិតក្នុងករណីគេមាន គេនៅតែរឹករូសដដែលដោយជាក់ស្ដែងដោយអ្វីដែលកើតឡើងនៅម៉ាឡេចឹងរដ្ឋាភិបាលអំណាចម៉ាឡេនឹងចាប់ដាក់គុកតែម្ដងចាប់ដាក់គុកមួយជីវិតឬក៏អាចឈានដល់ប្រហារជីវិតម៉ាឡេតូនឹងតូសស្មារជីវិតតូនឹងតូសក្បត់ជាតិក្បត់សាសនានេះតូសក្បត់ជាតិក្បត់សាសនាអ៊ីម៉ាំអាល់អាលូស៊ីបានគាត់បាននិយាយថាមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមជានប៊ីចុងក្រោយ នឹងជាអ្វីដែលមានបញ្ជាក់យ៉ាងច្បាស់នៅក្នុងគម្ពីរកូរ៉ាននិងសុន្នាហើយជាទស្សនៈឯកភាពគ្នារវាងអ្នកមូស្លីមទាំងអស់ចំណែកឯអ្នកដែលអះអាងខុសពីនេះគឺជាអ្នកគ្មានជំនឿបានចាត់ទុកថាជាកាហ្វិរហើយនឹងត្រូវដាក់ទោសដល់ជីវិតក្នុងករណីនៅតែរឹករូសបានន័យថាគេឲ្យតោបាត់គេពមៀនឲ្យតោបាត់រំលឹកឲ្យតោបាត់បើមិនព្រមទេគេនឹងដាក់ទោសដល់ជីវិត នឹងចំណុចទី2ចំណុចទី3ចំណុចទី3អល់ឡោះបានជ្រោមជ្រែងនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហ៊ីវ៉ាសាឡាមបានគ្រប់គ្រងបានយកចិត្តទុកដាក់នឹងជួយដោយមុអ៍ជីហ្សាត់បាទអល់ឡោះបានប្រទានដល់គាត់នៅមុអ៍ជីហ្សាត់មុអ៍ជីហ្សាត់នេះស្អីគេមុអ៍ជីហ្សាត់មុអ៍ជីហ្សាត់គឺជាកិច្ចការដែលអស្ចារ្យដែលខុសប្រក្រតីដែលមនុស្សធម្មតាមិនអាចធ្វើបានមនុស្សធម្មតាមិនអាចធ្វើបានអល់ឡោះ ប្រទាននៅមុអ៍ជីហ្សាត់នេះដើម្បីអីដើម្បីបង្ហាញអំពីកុដរ៉ាត់របស់គាត់និងដើម្បីបង្ហាញថានប៊ីដែលមានមុអ៍ជីហ្សាត់ហ្នឹងគឺជារ៉ាស៊ូលអ្នកដែលមានមុអ៍ជីហ្សាត់ហ្នឹងគឺជាអ្នកនាំសាររបស់អល់ឡោះជាម្ចាស់ដូចដែលកើតឡើងជាមួយនប៊ីមូសាហេតុអីបានជាគ្រូទាយគ្រូធ្មប់ទាំងអស់ដែលចាញ់ក្រោមដៃមូសា ហើយសុកចិត្តស្លាប់មានអ៊ីម៉ានវាមានអ៊ីម៉ានពួកហ្នឹងមានអ៊ីម៉ានជាមួយនឹងនប៊ីមូសាពេលនោះហ្វីរ៉ូនបានចាប់គំរាមសម្លាប់ពួកហ្នឹងសុកចិត្តស្លាប់មិនស្លាប់បន្ទាប់ពីមានអ៊ីម៉ានគឺស្លាប់តែម្ដងហេតុអីបានជាពួកគេសុកចិត្តយ៉ាងដូច្នេះដោយសារមុអ៍ជីហ្សាត់ពីព្រោះគាត់ថាគ្មានមនុស្សណាដែលអាចធ្វើរឿងនឹងកើតទេក្រៅពីមុអ៍ជីហ្សាត់របស់អល់ឡោះជាម្ចាស់ដែលបានប្រទានលើនប៊ីចឹងដើម្បីបង្
rương chpân phnêk rư co rương khlai ban lam đôi đal chi ampơ thmop tê pro ampơ thmop phê chran kran tê chi ka chpân phnêk jeung mơ ta khơn chăng pa nách ka pật mên chăng nê pandai mujizat kư pật mên ឧទាហរណ៍មួយជីវិតរបស់នាវីសលសាមដែលឲ្យខែប្រៃបែកជា2ណាអ៊ីជាកុលកមារឃើញសមោល2យប់ឡើយមិនអាចគ្រាន់តែអូយើងមើលទៅឃើញសបែក2ប៉ុណ្ណេះតាមពិតនៅតែមួយដែរអត់ទេគឺអត់បែកតែមែនតែនតែម្ដងឲ្យបែកមែនតែនដូចមួយជីវិតវះវះពោះរបស់នាវីសលសាមវះទ្រូងរបស់នាវីសលសាមដើម្បីលាងសម្អាតឈាមរបស់ Shaitan សត្វតាជាមុជីសត្វសត្វតាជាមុជីសត្វមុជីសត្វដែលគាត់អ៊ីស្រោទៅ
Palestine ហើយមានអរ៉ាចឡើងទៅលើមេឃសត្វតាជាមកជាសត្វដែលមនុស្សធម្មតាមិនអាចធ្វើបានជាមនុស្សធម្មតាមិនអាចធ្វើបានហើយគាត់ធ្វើដំណើរពីក្នុងអ៊ីស្រាអែលហ្នឹងដំណើរអ៊ីស្រាអែលហ្នឹងពីមក្កាទៅប៉ាឡេស្ទីនហ្នឹងដល់ជីប៊ូរ៉ុកដល់ជីប៊ូរ៉ុកហើយប៉ិនជីធ្វើដំណើរជាក់ស្ដែងមែនប្រូនដីមកមួយចំនួនដល់អត់ទេជីជាក់ស្ដែងមែនលឿនបរិសុទ្ធនឹងលឿន ហើយដែលលិលជាស្ដែងហ្នឹងអ្នកដែលធ្វើដំណើរតាមផ្លូវព្រោះនៅពួកអារ៉ាប់ដែលមានជំនាញខាងជំនួញជំនាញខាងរុស្ស៊ីជួយរុស្ស៊ីនាំអីវ៉ាន់ឆ្លងប្រទេសណាណាអីវ៉ាន់ឆ្លងដែលធ្វើដំណើរមកស្នាក់នៅយប់ហ្នឹងយប់ហ្នឹងមានសេះប៉ាល់អ្នកដែលស្នាក់នៅតាមផ្លូវហ្នឹងបុរសវាប៉ាល់នឹងសត្វបុរសហ្នឹងសេះប៉ាល់ហ្នឹងវាដើរកាត់អញ្ចឹងមែន វាដើរកាត់អញ្ចឹងមែនមិនជាយុទ្ធសិលបរួញដីបរួញអីដូចមនុស្សមួយចំនួនថាក្រាម៉ាត់ហើយអត់ទេអត់មានទេណានេះអត់មានទេទីនេះគេហៅយើងហៅថាមុអ៍ជីសាត់នឹងជាសញ្ញាដ៏ច្បាស់នៃគម្ពីរកូរ៉ានដែលជាបន្ទូលរបស់អល់ឡោះបានន័យថាដើម្បីបញ្ជាក់ថាជាសញ្ញាដើម្បីជាសញ្ញាបញ្ជាក់ថាកូរ៉ានហ្នឹងគឺជាបន្ទូលរបស់អល់ឡោះហើយត្រូវបាន ការពារអំពីការកែប្រែនិងផ្លាស់ប្ដូរព្រមទាំងស្ថិតនៅជាអមតៈសម្រាប់មនុស្សជាតិរហូតដល់ពេលអល់ឡោះលើកយកទៅវិញបានន័យថាអល់ឡោះស៊ុបហានាហូវតាអាឡាបានប្រទានមុអ៍ជីសាត់មួយដែលអស្ចារ្យនោះមុអ៍ជីសាត់ដែលធំជាងគេរបស់នប៊ីមូហាម៉ាត់សល្លល្លាហ៍សាល្លាមគឺជាមុអ៍ជីសាត់អីគេគឺគម្ពីរកូរ៉ានមុអ៍ជីសាត់ដែលធំជាងគេបំផុតធំជាងមុអ៍ជីសាត់អោយខែបែក ធំជាងមុអ៍ជីសាត់អ៊ីស្រាអែលមិរ៉ាចធំជាងមុអ៍ជីសាត់ស្អីទាំងអស់ឃើញទេធំជាងមុអ៍ជីសាត់នឹងទាំងអស់គឺគម្ពីរអាកូរ៉ានហេតុអីព្រោះមុអ៍ជីសាត់នឹងឃើញតែម្ដងហើយហើយប៉ុន្តែគម្ពីរកូរ៉ាននេះនៅជាអមតៈឃើញទេដោយដែលយើងការរៀនការនៅក្នុងគម្ពីរកូរ៉ានអត់មានកំហុសឆ្គង អត់មានអ្នកណាដែលអាចមកកែប្រែបានហើយច្បាប់របស់វានេះអាចប្រើបានគ្រប់កន្លែងគ្រប់ពេលវេលាគ្រប់កាលៈទេសៈទាំងអស់ឃើញទេគ្រប់ជំនាន់ទាំងអស់អត់មានថាអូប្រើអត់បានអត់មាននេះច្បាប់អ៊ីស្លាមអត់មានថាអូប្រើមិនបានហួសដលេហួសសម័យអត់មានទេត្រូវការវិសោធនកម្មត្រូវការការកែប្រែអត់មានទាំងអស់នេះជាមុអ៍ជីសាត់ដែលមនុស្សធម្មតាមិនអាចធ្វើបាន ពីនោះធម្មតាអាចធ្វើបានដោយដែលយើងបានដឹងថាអល់ឡោះបានព្រមមាននៅក្នុងគម្ពីរកូរ៉ានប្រសិនបានអ្នកឯងមិនជឿថាគម្ពីរកូរ៉ានមកអំពីអល់ឡោះជាម្ចាស់ទេអ្នកឯងរោឲ្យបានមកគម្ពីរហ្នឹងមកនឹងលើកទី1តបមកលើកទី2រោឲ្យបានដប់សូរ៉ោះរោឲ្យបានដប់សូរ៉ោះលើកទី3បើដប់សូរ៉ោះបានទៀតឲ្យបានតាមសូរ៉ោះមកបានណា បានអាចបានតែដប់សរោះមកបានតែមួយសរោះមកបានប៉ុន្តែនៅតែអត់មានអ្នកណាធ្វើបានតែអត់មានអ្នកណាធ្វើបានអល់ឡោះបានមានបន្ទូលថាគុលឡៃនិជតមាអ៊ិលអ៊ីនសវលជិនអាឡាអាយ៉ាទូបិមិទលីហាដលកូរ៉ានឡាយ៉ាទូណាបិមិទលីហ៊ីវឡូកានាបាឌូហុំលីបាឌិនហ្សាហ៊ីរ៉ាមានន័យថាអូមូហាម៉ាត់ចូលអ្នកពលថាប្រសិនបើមនុស្សលោកនឹងយិនបានរួមគ្នាបើតាំងមនុស្សនឹងយិនទាំងអស់ដែលមាននៅលើផ្ទៃផែនដីនេះ រួមគ្នារួបរួមគ្នាដើម្បីចងក្រងឲ្យដូចនឹងគម្ពីរកូរ៉ាននេះពួកគេមិនអាចចងក្រងឲ្យដូចនឹងវាបានឡើយអត់អាចធ្វើបានឡើយបើទោះជាពួកគេបានជួយគ្នាទៅវិញទៅមកក៏ដោយបើទោះជាសហការគ្នាក៏ដោយរោអ្នកដែលល្អយ៉ាងណាអ្នកកាយយ៉ាងណាដែលអស់ចាយយ៉ាងណាក៏មិនអាចធ្វើបានដែរអត់អាចធ្វើបានទេអល់ឡោះជាម្ចាស់បានមានបន្ទូលដែរថាអវឡាំយ៉ាក់ហ្វីហ៊ីមអាន អានអានសលណាអាឡៃកលគីតាបយុត្រាអាឡៃហ៊ីមអិនហ្វីដាលីកាលរ៉ហ្មតវ៉ាឌីក្រលិកោមីយុមីនូនមានន័យថាតើមិនគ្រប់គ្រាន់សម្រាប់ពួកគេទេឬគម្ពីរដែលយើងបានបញ្ចោះឲ្យអ្នកអោមហាម៉ាត់ដែលត្រូវគេសូត្រឲ្យពួកគេស្ដាប់នោះពិតប្រាកដណាស់នៅក្នុងរឿងទាំងនេះគឺជាក្តីមេត្តាករណា
nâng chia ca rùm lực xâm rạp cọng đài miên chùm nửa cọng đài miên chùm nửa và này thá Allah xua thá ta ở vây đầy dân bạn mà cho ai ai nâng ao Muhammad mình cực cọng xâm rạp bu kê đề rứ nâng bây đại kê an ai bu kê xâm rạp nâng bây đại kê sâu ai bu kê xâm rạp chân đài dân tay ta rùm lực dân tay ta prap thá nâng bây đại dân lưu kê sốt của an dân trừ kê ta snap hai nâng vô chất tục đá ăn vọt tàm snap nâng vô chất tục đá ăn vọt tàm bị bố person bao mình vô chất tục đá mình ăn vọt tàm được có bây giờ kì sâu khuôn án ấy mình miên tự tố ếch tì bố sao xâm rạp dương bài chí tự miên ếch tì bố nó bây giờ kì nì dư rương nì tiền prap bài chí miên ếch tì bố nè lời chất ra bao dương anh ấy đây Allah prap dương thế ta ta mình cực con chê rương xâm rạp của kì cực phí đầy dương bán bà cha oi nì nè bây giờ kì sâu ai bố kì snap cục còn thì lớp mà này nè cái vô đại lý mà ao sát mà ao prát ở trong bàn này ở cục còn ở trong bàn này trong bàn này cái trong bàn là riêng đi tiền mình thấy nhé à chân dân thà này mình chơi thà thì cứ chỉ ayat Quran rồi Allah Subhanahu wa Taala Imam Bukhari nâng Imam Muslim bàn nôm sự đầy đi cả hadis mùi ông Pi Abu Hurairah thà Nabi sallallahu alaihi wasallam pamin prasata ma minal anbiya'i nabiyyun illa u'tiya minal ayat ma mithluhu amana alaihi al-bashar wa inna ma kana alladhi utitu wahyan awhahu Allah ilayya farju anni aktharuhum tabi'an yawmal qiyamah jeung Sahih Bukhari ning Muslim menita kemien nabi na mneak knong chongnong banda nabi tiang oh leuk leng ta Allah ban pratien nou sanya da ohcha chai ta mu'jizat ning sanya da đó chả bà này chị ai hết đó cọt đầm bay ai mà nu miên chùm nưa chùm phù cọt mà và tiên nơi à mỗi chị giặt nắng đầm bay ai mà nu đăng thá nâng cư chỉ cả bật cái nhé à vậy đã cọt nó máu cư chứ cư mong ông bị Allah Subhanahu wa Taala mến phù cọt chỉ nên là khăn phù ca đã khôn ai thì chỉ nên là khăn phù ca đã khôn ai thì hay à vậy đại khiêm tụt tụt bàn nút cư và hì đại Allah ba bậc cho mà ở khiêm đôi chân này hai khiêm sừng khâm thả khiêm nâng miên nẹt tam tràn trường kỳ nết hai kỳ giảm mạnh trên là bi cơ thá nẹt đại tam còn tràn chỉ u mắt bao là bi mà nó tràn trường kỳ bồng bồng phật và plei thiệp cho mọi nó u mắt mồn mồn là bi mồn mồn tăng là bi Musa tăng là bi Ibrahim cư là bi Dương Muhammad sallallahu alaihi wasallam sao ta chỉ nẹt đại miên nẹt tam chả hơn chỉ kể miền nẹt miền nẹt đặt miền chùm nưa tràn chỉ kể nên chùm nách tị bảy chùm nách tị buồn dương ba mau này sao lọc nẹt tị việt chân dương và to tới chọc từ nát ao từ nát phun sọt đầm tị đi tràn này chùm nách tị buồn và chi chiết rồi Nabi Muhammad rồi dương hai ta Umat Muhammad Umat Nabi dương Muhammad sallallahu alaihi wasallam chi umat đã lo chi kê bổng phật đã dương hai đã umat lo ai chứ nó chi umat đã lo chi kê bổng phật hai nâng chi nẹ đã ban cho than su trơn chi kê ban này ta bà vô umat của Muhammad priệp thiệp chư umat sê đã ban cho than su rùm tưng ơ nưng ở tòn smal nưng chủng nuôn của umat Muhammad đi sallallahu alaihi wasallam chi cứ chi umat đã trơn chi kê đã ban cho than su đã ban cho than su Allah ban mi mtu tha kuntum khayra ummatin ukhrijat lin nasi ta'muruna bil ma'ruf wa tanhauna 'anil munkar wa tu'minuna billah min ai tha pu ne ao prachichit rob Muhammad ummat Muhammad na ku chi prachichit da lo propai bomphot da trou ban ke bangkat lang samrab manu lok doy pu ne prau khni ao tvo ampeu lo នឹងហាមគាត់គ្នាអំពីអំពើអាក្រក់ព្រមទាំងពួកអ្នកមានជំនឿលើអល់ឡោះជាម្ចាស់មានជំនឿលើអល់ឡោះជាម្ចាស់ទីកន្លែងនេះអូខ្រីយ៉ាត់លិនណាស់នេះត្រូវបានគេបញ្ចេញឲ្យចេញជារូបរាងមិនត្រូវបានគេប្រើឲ្យចេញលើផ្លូវអល់ឡោះ3ថ្ងៃ40ថ្ងៃ4ខែឬអត់ទេហាអ្នកខ្លះគេបកស្រាយអញ្ចឹងអ្នកខ្លះគេបកស្រាយអញ្ចឹងថាគុណទុំខ້ອຍរអុំមកទិនអូខ្រីយ៉ាត់លិនណាសត្រូវបានគេប្រើឲ្យចេញក្នុងផ្លូវរបស់អល់ឡោះឃើញទេ
nong dun ya ni krau mek lơ đầy ni pi đâm lai ọt miên ulama tafsir nam ni tafsir tha chăng ni thấy nhé ọt miên ulama tafsir nam ni tafsir tha chăng ni rum tiang tafsir របស់ phesa malay rum tiang tafsir របស់ phesa malay ọt miên ni na tafsir tha chăng nư ti 1 ti 2 prasan ba atanai nai ayat chăng men Prasan ba atanai nai ayat chăng men hat ai ban chia 13 satavat mun ot mien na yol tha chăng ot mien ni na thlop chênh chăng teup mo chênh samai ni ni chi chumnoch da jeung trâu picharana chi chumnoch da jeung trâu picharana Bata ma tiet jong tam sekdai reka nai hadis mu dal ban reka mok ampi Muawiyah bin bin Haidah Al-Qushayri ban bencheak tha kot ban lue Nabi sallallahu alaihi wasallam bok srai ayat Quran khan lue doy prasatha tha hay ne ka bok srai robos ulama ka bok srai yang mai ni keu chi hadis Nabi ko bok srai ayat nang tae mdong kot bok srai ayat nang khluon ai kot bok srai ayat nang khluon ai ko tha yang mai innakum tatimmuna sab'ina ummatan antum khairuha wa akramuha ala Allah mien nei tha mai puak ne ba nei ummat Muhammad nang keu che krom dal ke bongkrop chong kraoy ba nei ummat dal lo bomphot nang keu che ummat chong kraoy dal ke bongkrop dal nabi priep thiep doy a at ma dom mon chang bongkrop chong kraoy nei prachea chet prahae 70 ba prahae 70 ummat nang keu umat Muhammad nó cứ chịu umat trong cào vậy, đại umat là thông thông là bay bay nữa, hai bộ nè chia prachi chiết đại o chiên kê, thấy nhé đại o chiên kê, nâng miên kết tử vô chiên kê chấm phu Allah chiêm cha, miên kết tử vô chiên kê lọ chấm phu Allah, giờ này cứ chỉ cả bỏ sai rồi bỏ, Nabi sallallahu alaihi wasallam, miên sách đại đề ca này hadis mu tiệt đại đề ca đại Imam Bukhari nâng Imam Muslim Mau ampi Abdullah bin Mas'ud man yatha kunna ma'an nabi sallallahu alaihi wasallam fi qubbatin faqala atardawna an takunu rub'a ahli aljannah qulna na'am qala atardawna an takunu thulutha ahli aljannah qulna na'am qala atardawna an takunu shatra ahli aljannah qulna na'am qala walladhi nafsu muhammadin biyadihi inni la'arju an takunu nisfa ahli aljannah وَذَلِكَ أَنَّ الْجَنَّةَ لَا يَدْخُلُهَا إِلَّا نَفْسٌ مُسْلِمَةٌ وَمَا أَنْتُمْ فِي أَهْلِ الشِّرْكِ إِلَّا كَالشَّعْرَةِ الْبَيْضَاءِ فِي جِلْدِ الثَّوْرِ الْأَسْوَدِ أَوْ كَالشَّعْرَةِ السَّوْدَاءِ فِي جِلْدِ الثَّوْرِ الْأَحْمَرِ مين ايتام مين تخاي موي جنگ ما نجوم كنية جي موي نن نبي صلى الله عليه وسلم نكنون رون نجوم روم موي ما نكنون طن موي لوك قبا مين رساتا تا بو نه بنجت nâng ban chia sẻ mà chức chùm nuôn mùi phía buôn này nẹ châu thàn xù thế bà này thái còn ta ủng mắt Muhammad nâng xùm mà nâng mùi phía buôn nẹ để ban châu thàn xù ta mà tiết xa vắt xoài thật bạn chồng ta mà có xù thế ta ta bộ nẹ bình chất nâng ban khnia chùm nuôn mùi phía bay đấy bà này tràn chìa mùi phía buôn đến mùi phía bay bà này bay phía mùi chứ cho nó bay phía nâng cứ chịu mắt bà Muhammad ta mà tiết xa vắt xoài thật bạn chồng thế này ta mà có xù thế ta bộ nẹ bình chất nâng ban khnia chùm nuôn bẹ con nà bà này mùi phía bí bẹ con nà nên nẹ châu than su rửa tế của dân nơi trái thá bạc chẳng bà mày xảo bạc tình hát này tới trái thá chẳng bà lúc có bạn bằng chạy bằng tỏ thá khi nhóm xông sọt chùm mùi nâng nẹ đai mà chỉ vất khi nhóm nơi khăn ông đầy rồi bảo tụng mày Allah subhanh ta lẽ khi nhóm phất chia sẵn khâm thá của nẹ nâng miên xả mai chất bẹ con ta nây nẹ châu than su bà như thế umat របស់ Muhammad ដែលបានចូលឋានសួគ៌ហ្នឹងស្មើនឹងពាក់កណ្ដាលនៃអ្នកឋានសួគ៌ក្រៅពីហ្នឹងសត្វតែជាឧបមាផ្សេងដែលមានច្រើនគ្នាឧបមាផ្សេងប៉ុន្តែឧបមារបស់ Muhammad គឺមានពាក់កណ្ដាលពីព្រោះថាគ្មាននរណាម្នាក់អាចចូលឋានសួគ៌បានឡើយលុះត្រាតែជាអ្នកដែលបានប្រគល់ខ្លួនជូន Allah ហើយជាមូស្លីម ហើយពួកអ្នកប្រើពួកអ្នកបើប្រៀបនឹងពួកអ្នក ពហុ ទេពនិយមអ្នកដែលធ្វើជារិច្ចហ្នឹង Priep do chia sai rom po so sai rom sat na sat ko po so sat nong smai ko po khmai
mà đây à so mày trà nó mẹ là so mà tôi mới mà đông như thế rồi có sách nóng bài cố bò của hôm chẳng mày so mà đóng con nóng mất sẽ tự hôm nó có rồi có mày nếu cứ chỉ lệ khả nạ bị sai thì buồn đây chỉ lệ khả nạ bị sai rồi bọn là bị dương Muhammad sallallahu alaihi wasallam chứng sắp nạ à thay nếu dương sai thì mình sẽ cho inshallah sai dương đừng bằng to an mê điên bà dương to thì tiết inshallah Allah wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in.